សួស្តីប្រិយមិត្តនៅពេលនេះសូមលោកអ្នកសម្រាប់បន្តិចសិនហើយផ្សឹងចិត្តជាមួយនឹងបណ្ឌិតហារូសេឡាក្រោមវិចារណកថាខ្លីស្ដីអំពីគោលការណ៍នៃជីវិតរស់នៅប្រចាំថ្ងៃដែលប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាសូមស្វាគមន៍លោកអ្នកមកកាន់នទីគោលការណ៍ជីវិតរស់នៅប្រចាំថ្ងៃក្រោមប្រធានបទតើអ្នកជាមនុស្សឆាប់ចាស់ចាញ់ឬព្រះគម្ពីរសាសនាចំពោះ9ខ10ការអវយដដែលឯងអាចធ្វើបាន ទោះធ្វើដែលអស់ពីកម្លាំងចោះត្បិតនៅក្នុងស្ថានខុមប្រលឹងមនុស្សស្លាប់ជាកន្លែងដែលឯងត្រូវនៅនោះគ្មានការងារគ្មានការកត់គូគ្មានម្រេះឬប្រាជ្ញាឡើយព្រះកម្ពីសាស្តាជំពូក9ខ10ព្រៃម្នាក់ស្ដាប់ចិត្តទីមេត្រីយុវជនម្នាក់ឈ្មោះអាដាមអាយុ15ឆ្នាំកំពុងតែជិះកង់ជាមួយមិត្តម្នាក់ស្រាប់តែចំនួនទឹកភ្លៀងបានហូរឆក់យកគាត់ទៅជាមួយពេលដែលសំលេងប្រកាសអសន្នបន្លឺឡើង ក្រមសង្គ្រោះបានប្រញាល់ប្រញាល់ចេញទៅសង្គ្រោះក្មេងប្រុសដែលកំពុងតែតោងជាប់នឹងដុំថ្មមួយដុំទាំងស្រែកឡើងថាជួយខ្ញុំផងជួយខ្ញុំផងពេលអដាមត្រូវបានចរន្តទឹកហូយកទៅតាមដងទន្លេដែលមានចម្ងាយប្រហែលជា13គីឡូម៉ែត្រក្រុមជួយសង្គ្រោះបានព្យាយាមម្តងហើយម្តងទៀតដើម្បីជួយសង្គ្រោះក្មេងប្រុសម្នាក់នេះដោយអ្នកខ្លះបានសម្យងខ្លួនចុះទៅខាងក្រោមស្ពានទាំងប្រថុយជីវិតរបស់ខ្លួនដើម្បីព្យាយាមចាប់ទាញក្មេងប្រុសនោះចេញពីគ្រោះថ្នាក់ បុគ្គលិកកាមេរ៉ាទរទោះម្នាក់បានថតសកម្មភាពរបស់ក្រមសង្គ្រោះដែលកំពុងតែបោះពੂੰងសង្គ្រោះដែលក្មេងប្រុសនោះបិសនឹងចាប់បានទៅហើយប៉ុន្តែច្រនទឹកហូរបានត្របាញ់យ៉ាងលឿនរំគាត់ទៅបាត់ទូម្បីប្រើវិធីបែបណាដើម្បីសង្គ្រោះក្មេងប្រុសនោះក៏ដោយប៉ុន្តែក្រមសង្គ្រោះបានបរាជ័យទឹកបានហូរត្របាញ់បោះពួយយ៉ាងលឿនទាំងនាំយកគំតិកំទីដុំឈើនិងវត្ថុជាច្រើនទៅជាមួយផង នេះជាប្រសាសរបស់លោក Robert Giiger ដែលបានបំភ្លឺយករូបភាពនៃចេតនាសង្គ្រោះដល់ក្មេងប្រុសនោះបាទពេលខ្ញុំមើលវីដេអូអំពីយុវជនដែលព្យាយាមឆោងចាប់ពងសង្គ្រោះហើយសល់តែមួយចង្អាមទៀតគាត់នឹងទទួលបានជំនួយនិងសวัสดิភាពខ្ញុំបានគិតថាច្បាស់ណាស់បើក្រុមសង្គ្រោះបោះពងសង្គ្រោះម្ដងទៀតនោះគាត់នឹងត្រូវបានសង្គ្រោះហើយទឹកមុខដ៏តក់ស្លុតនិងក្រៀមក្រំរបស់គាត់នឹងប្រែជាអសប្បាយវិញមិនខាន ប៉ុន្តែកិច្ចខិតខំប្រឹងប្រែងបានបរាជ័យគាត់បិះនឹងត្រូវបានសងគ្រោះទៅហើយព្រៃមិត្តអ្នកស្ដាប់ចិត្តទីស្រឡាញ់អ្វីដែលធ្វើឲ្យសាច់រឿងនេះមានការឈឺចាប់ក្នុងការមើលគឺថានៅសោះតែមួយចង្អានទៀតប៉ុណ្ណោះអាដាមត្រូវបានសងគ្រោះទៅហើយក្មេងប្រុសដែលលួងនៅក្នុងទឹកនឹងក្រុមដែលព្យាយាមសង្គ្រោះបានព្យាយាមអស់ពីសមត្ថភាពរបស់គេរួចទៅហើយប៉ុន្តែការប្រឹងប្រែងរបស់គេនេះมันទាន់គ្រប់គ្រាន់ឡើយ វិញមានភាពខុសគ្នាដ៏ធំរវាងការបរាជ័យដោយសារតំណបានព្យាយាមអស់ពីសមត្ថភាពនិងការបរាជ័យដោយសារតំណមិនបានព្យាយាមឲ្យអស់ពីសមត្ថភាពភាគច្រើនយើងចោះចាញ់ពេកហើយលទ្ធផលដែលទទួលបានគឺជាការបរាជ័យខ្ញុំកំពុងតែគិតអំពីកសិករម្នាក់ដែលបានបាក់ទឹកចិត្តក្នុងការចិញ្ចឹមជីវិតដោយធ្វើស្រែចម្ការនៅលើដីខស្ោះជីជាតិមួយដុំតូចរបស់គាត់ដែលគាត់បានប្រើអរិយពីលជាច្រើនឆ្នាំមកហើយ ដោយគិតថាដីដែលជាកម្មសិទ្ធិរបស់គ្រួសារអស់ពេលជាច្រើនឆ្នាំលែងមានតម្លៃចំពោះគាត់តទៅទៀតគាត់ក៏សម្រេចចិត្តលក់ដីនោះក្នុងតម្លៃដ៏តិចបំផុតក្រំតែមកគ្រប់សងបំណុលគេបំណោះហើយគាត់ក៏ចាក់ចិញ្ចែងពីដីកំណត់មួយនោះទោះបីជាយ៉ាងណាក្នុងពេលមួយឆ្នាំចាប់តាំងពីពេលដែលកសិករនោះបានបាក់ទឹកចិត្តហើយបោះបង់ចោលគេបានរុករកឃើញព្រេងនៅក្នុងដីនោះដែលធ្វើឲ្យម្ចាស់ដីថ្មី បានក្លាយជាមហាសតីមានទ្រព្យសម្បត្តិស្ដុកស្ដម្ភពេលខ្លះកិច្ចខិតខំបានតិចទៀតនឹងនាំទៅដល់ការផ្លាស់ប្រែយ៉ាងធំរវាងភាពជោគជ័យនិងភាពបរាជ័យនៅក្នុងឆ្នាំ1991នៅមជ្ឈមបុពាមានចំនួនមួយកើតឡើងដែលត្រូវបានកិស្កល់ថាជាភ ්‍ය ុសម្បត្តិខ្សាច់លោកមេបញ្ជាការឈ្មោះ Nokman ចង់បានពេលវេលា24ម៉ោងទៀតដើម្បីវិសង្គ្រប់លើកងទ័ពពិសេសរបស់សាធារណរដ្ឋឥរ៉ា ពនតែសង្គ្រាមបានបញ្ចប់ហើយកងទ័ពរបស់លោកសាដាមហ៊ូសេននៅតែមានជីវិតរស់ដើម្បីប្រយុទ្ធម្ដងទៀតលោកណូម៉ែនមិនមែនជាបកគលទី1ដែលបោះបង់ការប្រយុទ្ធឆាពេជ្រនោះទេសូមយកព្រះកម្ពីរបស់អ្នកឲ្យអានជំពូកទី1នៃកានកម្ពីចាវាយនោះលោកអ្នកនឹងឃើញមានការបរាជ័យដល់គូអសោកសៅមួយដែលកងទ័ពអ៊ីស្រាអែលបានបោះបង់ការប្រយុទ្ធឆាពេជ្រឬឆាចោះចាញ់ពេជ្រហើយសម្រាប់ការបរាជ័យនោះ ពួកគេត្រូវបងថ្លៃយ៉ាងធំសំបើមខ្ញុំទទួស្គាល់ថាមនុស្សយើងមានដែនកម្រិតដែលយើងអាចធ្វើបានប៉ុន្តែជារឿយៗខ្ញុំឆ្ងល់ថាយើងអាចនឹងសម្រេចបានសមិទ្ធិផលច្រើនប៉ុណាទៅថាតើកូនកូនរបស់យើងប្រមាណណេះនឹងទទួលបានការសម្រួលទៅហើយមានអវ័យខ្លះដែលបារាជ័យអាចคลายទៅជាជោគជ័យវិញបើយើងគ្រាន់តែព្យាយាមបន្តិចទៀតប៉ុណ្ណោះនៅពេលដែលអ្នកមានអារម្មណ៍ច وش ចាញ់ ចងបោះបងចលឬក៏បែកក្រោយឬចាំទុកអ្វីមួយថាគ្មានដំណ័យសូមពិចារណាអំពី ქმ ិញប្រុសម្នាក់នេះដែលនៅសល់តែមួយចងអាណិតប៉ុណ្ណោះនោះគាត់នឹងទទួលបានជំនួយសង្គ្រោះពីគ្រួសារមិនខានសូមគិតដល់កសិករនៅក្នុងសាច់រឿងនេះផងដែរដែលបោះបង់ដីរបស់គាត់ចោលលក់ក្នុងដំណ័យថោកប៉ុន្តែប្រហែលខែក្រោយមកគេបានរកឃើញប្រេងដូចច្រើនសន្ទឹកសន្ទប់ចេញពីក្នុងដីនោះ ហើយសូមសួរខ្លួនឯងថាតើខ្ញុំកំពុងតែបោះបង់ចោលឆាពេជ្រឬទេសូមអនុញ្ញាតឲ្យខ្ញុំសួរដល់លោកអ្នកម្ដងទៀតថាតើអ្នកអាចធ្វើការងាររបស់អ្នកការតែប្រសើរជាងមុនចាប់ពីថ្ងៃនេះបានដែរឬទេព្រោះព្រះកំពីសាសនាចម្ពោះ9ខ10បានចែងរួចហើយថាការអវ័យដែលដៃឯងអាចធ្វើបានជួធ្វើដោយអស់ពីកម្លាំងចុះតបិតនៅក្នុងស្ថានខុំប្រលឹងមនុស្សស្លាប់ ជាកន្លែងដែលឯងត្រូវនៅនោះគ្មានការធ្វើគ្មានការគិតគូរគ្មានអម្រេះឬប្រាជ្ញាឡើយសូមគិតពិចារណានៅមេរៀនថ្ងៃនេះសូមអគុណសូមព្រះប្រទៀនពូលោកអ្នកអាចអានបន្ថែមនៅក្នុងប្រកបកម្ពីចាវ៉ៃជំពូកទី1ពីខទី17ដល់ខទី36 អបានមួយនេះប្រិយមិត្តទើបតែបានស្ដាប់និងលើកទឹកចិត្តពីបណ្ឌិតハโรសិឡាប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាបើសិនលោកអ្នកចង់ស្វែងរកทุนធានផ្សេងទៀតក៏សូមចូលទៅកាន់គេហទំព័រ www.guidelines.org ហើយយើងខ្ញុំក៏ចង់លើពីប្រិយមិត្តផងដែរដោយគ្រាន់តែផ្ញើអ៊ីមែលតាមអាសយដ្ឋាន info@guidelines.org